បាទជំរាបសួរបងប្អូនអរគុណច្រើនដែលបងប្អូនចាប់អារម្មណ៍ស្បែកជើងមួយគូនេះពណ៌សូកូឡាម៉ូតអត់ខ្សែអឺប៊ូនេះមានលក្ខណៈពិសេសអឺខ្លះដែលបងប្អូនស្រឡាញ់ប៊ូសូកូឡាហើយកែងខ្ពស់ត្រូវបងប្អូនមើលកែងនេះបើសិនជាយើងមើលនឹងភ្នែកអញ្ចឹងយើងអត់ចាប់អារម្មណ៍ថាជាប្រភេទប៊ូកែងខ្ពស់ទេដោយសារប៊ូប្រភេទកែងសម្រាប់បរិសុទ្ធភាគច្រើនគឺកែងស្តង់ដា2សង់ទីម៉ែត្រកន្លះទៅ3សង់ទីម៉ែត្រប៉ុន្តែប៊ូនេះគឺយើងអឺ ខ្ពស់ជាងប៊ូធម្មតាបន្តិចគឺកម្ពស់4សង់ទីម៉ែត្របាទន័យថាខ្ពស់ជាង1មួយហ៊ុនឬក៏1សង់ទីម៉ែត្រអញ្ចឹងយើងមើលនឹងភ្នែកតទេអីថតចិត្តគ្នាអត់ចាប់អារម្មណ៍ថាប៊ូខ្ពស់ទេហើយសម្រាប់បងប្អូនដែលត្រូវការកម្ពស់បន្ថែមម៉ូតនេះយើងមានប៉ុងមួយគូទៀតអញ្ចេះជូនបងប្អូនបងប្អូនអាចដាក់ទ្រាប់នៅខាងក្នុងយើងសម្រាប់ពាក់នៅក្នុងកម្មវិធីបាទន័យថាយើងអាចតឡើងខ្ពស់ដល់5សង់ទីម៉ែត្រកន្លះឬក៏អាចនិយាយថា6សង់ទីម៉ែត្រទាំងបាតខាងក្នុងទៀតណាអញ្ចឹងគឺបងប្អូនអាចពាក់6សង់ទីម៉ែត្រនេះសម្រាប់កម្មវិធីឬមួយក៏ពាក់ចាក់ស្ដែងពាក់ធ្វើការក៏បានដែរ6សង់ទីម៉ែត្រនេះណាហើយប៉ុងនេះតុនតុនតុនស្រួលពាក់អត់ឈឺជើងទេហើយវាអត់ឆ្អើតដូចប៊ូកែងស្អីទេដោយសារវារៀងកោងតាមបាតជើងយើងចេះណាហើយទម្រង់ប៊ូនេះក៏យើងកោងមកស្មើនឹងកែងនេះដែរអញ្ចឹងចាក់ស្ដែងបងប្អូនពាក់ត្រឹម5កន្លះឬក៏6សង់ទីម៉ែត្រនេះគឺល្មមពាក់ធ្វើការប្រចាំថ្ងៃបានហើយប្រភេទប៊ូនេះគឺជាប្រភេទស្បែកគោទុនស្រួលពាក់បងប្អូនប្រើមួយឆ្នាំពីរឆ្នាំអីវាអត់របកដូចស្បែកជើងស្បែកកិនឬក៏ប៊ូជ័រទេអញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការប៊ូអឺពណ៌សូកូឡានេះបងប្អូនអាចចុចចុចលើពាក្យថាchat តាម Telegram ទៅភ្ជាប់មកខាង account ខាងហាងយើងខ្ញុំនឹងយើងនឹងផ្ញើព័ត៌មានលម្អិតជូនហើយសម្រាប់ការកម្មង់នៅក្នុងទីក្រុងភ្នំពេញយើងដឹកនៅក្នុងថ្ងៃតែមួយតាមបណ្ដាខេត្តយើងដាក់តាមក្រុមហ៊ុនដឹកជញ្ជូនមួយថ្ងៃឬពីរថ្ងៃដល់ប៉ុន្តែបើបងប្អូននៅខេត្តបងប្អូនត្រូវការអីវ៉ាន់ប្រញាប់ដោយសារមានកម្មវិធីយើងមានជំរើសបងប្អូនខ្លះគាត់ស្គាល់តាក់ស៊ីនៅចិត្តផ្ទះអីចឹងណាឲ្យលេខតាក់ស៊ីមកយើងយកទៅដាក់នៅបេនតាក់ស៊ីជូនគាត់អញ្ចឹងវាបានន័យថាដាក់ថ្ងៃហ្នឹងល្ងាចទៅដល់ហើយមួយវិញទៀតគឺយើងអាចមានបញ្ញាគេហៅបញ្ញាលះឬក៏បញ្ញាតនចិត្តណាបងប្អូនប្រាប់លេខទូរស័ព្ទពីនឹងទីតាំងមកយើងនឹងឆែកមើលថាតើអាចមួយថ្ងៃឬក៏ដល់អត់ឬក៏យ៉ាងយូរពីរថ្ងៃអីចឹងណាអរគុណច្រើនបើបងប្អូនចង់មើលម៉ូតផ្សេងៗនៅខាងក្រោមវីដេអូយើងនេះយើងមានរូបភាពបងប្អូនអាចចុចចូលទៅយើងមានព័ត៌មានលម្អិតពាក់ព័ន្ធនឹងរូបភាពវីដេអូបញ្ជាក់ច្បាស់ច្បាស់ពីគុណភាពប៊ូមួយគូមួយគូហ្នឹងហើយនឹងតម្លៃជាក់លាក់ជំរាបលា។